ជំរាបសួរពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះសូមប្រមមអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់អញ្ជើញទៅមើលទស្សនាការបាញ់ថ្នាំដោយម៉ាស៊ីនទំនើបស្វ័យប្រវត្តិអង្គរ Sprayer ដែលបានដឹកជញ្ជូនទៅចំការពូដេតនៅខេត្តកំពង់ឆ្នាំងស្រុកសាមគ្គីមានជ័យទាំងអស់គ្នាបាទសូមអញ្ជើញកំរិតអើយបងចេញទៅចាំឆ្ងាយចោលពេលអើយកុំព្រីដំណងទឹកភ្នែកជ្រែកក្តីវេទនាបងលីសិនហើយណាចរណៃតស៊ូដើម្បីរស្មីជីវិតស្លាប់មិនមិនគិតទេណាពើព្រៃទុំមុនស្នេហាធូនលឹងផែនដីគឺដួងចិត្តស្រីហើយណាចូលអូនចាំផ្ទះរៀងសាខ្លួនប្រាណកុំឲ្យលៀងបានទីបងមើលណបងមកជីវិតស្រ័យខាងរកបងមិនយូរទេស្រណោះមិនអស់មិនហើយកាយធ្លោកៀងកាយរួមពីសម័យនឹកពើចេះគោ